បាទរបៀបដូរខ្នាតល្បឿនណាឧទាហរណ៍ដូរខ្នាតល្បឿនខាងក្រោមទៅជាម៉ែត្រក្នុង1វិនាទីសក V ស្មើ36គីឡូម៉ែត្រក្នុង1ម៉ោងយើងត្រូវដូរវាឲ្យទៅជាម៉ែត្រក្នុង1វិនាទីតែយើងត្រូវដូរយ៉ាងម៉េចណាយើងដឹងហើយថាគីឡូម៉ែត្រទៅម៉ែត្រវាស្មើនឹង1000 1000ម៉ែត្រម៉ោងទៅវិនាទី 3600 3600វិ1ម៉ោងស្មើ3600វិនាទីណាអញ្ចឹងវាស្មើ36 គុណនឹង1000ចែក គុណគីឡូនេះគឺ1000ម៉ែត្រណាចែកសញ្ញានេះគឺសញ្ញាចែកចែកមកនៅ3600វិនាទីតោះណាបាទអញ្ចឹងវាស្មើទៀត36គុណ1000ចែកនឹង3600អានោះមកយើងសម្រួលនឹង1000បានអត់បានសម្រួលនឹង1000ណាឬក៏យើងយក36គុណនឹង1000រួចយកមកចែកនឹង3600ណាបាទ36គុណនឹង1000ទៅឃើញប្រហែលយកមកចែកនឹង3600ឬក៏យើងយក1000សម្រួលនឹង អឺ3600នេះចំនួននឹង1000ណាអានេះវាប្រធានអញ្ចឹងណាបាទយើងចំនួននឹង1000ទៅវាសល់1លើម៉ាន1លើ3.6ខ្នាតវាគឺវាសល់ម៉ែត្រក្នុង1វិនាទីតោះណាបាទអញ្ចឹង1 36គុណ1បាន36 36ចែកនឹង3.6បានប៉ុន្មានដែរបាន10ម៉ែត្រ ក្នុង1វិនាទីអញ្ចឹងមានន័យថា36គីឡូម៉ែត្រក្នុង1ម៉ោងវាស្មើនឹង10ម៉ែត្រក្នុង1វិនាទីណាល្បឿននេះមានន័យថាវាចងបាន1វិនាទីវាចងបានចម្ងាយ10ម៉ែត្រដល់ណាបើ1ម៉ោងវាចងបានប៉ុន្មានទៅ36គីឡូម៉ែត្រណាបាទអូខេឧទាហរណ៍មួយទៀតសតខបាទ V ស្មើ54គីឡូម៉ែត្រក្នុង1ម៉ោងណាស្មើ54គុណនឹងប្រមាណ1000ម៉ែត្រចែក3600វិនាទី ស្មើ54នៅដដែល1000លើ3600យើងចំនួននឹង1000ទៅសល់1លើម៉ែត្រ3.6ម៉ែត្រក្នុង1វិនាទីបាទយើងយក54ចែកនឹង3.6ឃើញ15ម៉ែត្រក្នុង1វិនាទីឥឡូវយើងមើលក្រោយពីយើងធ្វើ36ចុងក្រោយបាន36គុណនឹង1លើម៉ាន3.6មានឬក៏36ចែកនឹង3.6ឃើញ10ដល់ពេល54យើងធ្វើទៅចុងក្រោយបាន54ចែកនឹងម៉ាននេះចែកនឹង3.6ឃើញ15អញ្ចឹងវិធីគិតដោយងាយឲ្យលឿនបដូរខ្នាតល្បឿន2គីឡូម៉ែត្រក្នុង1ម៉ោងទៅជាម៉ែត្រក្នុង1វិនាទីយើងគ្រាន់តែយកទៅចែកនឹង3.6តោះណាអូខេបាទហើយមួយនេះធ្វើខ្លួនឯងដល់កើ V ស្មើ72គីឡូម៉ែត្រក្នុង1ម៉ោងបាទធ្វើមើលតើស្មើប្រហែល